ទៅពេកបាទចូលទៅសលៃបងអូនណាណាបងអូនសលៃណាជំនៀងទៅណាវិញចុងจ้า
បងអូបងតាមអាតូទៀតចាអើលោកគ្រូកែសុផុនគាត់ផ្សាយសុបាក់សំដែងផងឥឡូវចាយប់នឹងអឺនេះអូកន្លែងនៅរៀបហូបជុំអត់អត់នេះហេបងហាក់ហើយបានចែកពេជ្រក្រោយទៀតខាងឡើយចាអូនផលីងហ្នឹងទេបុតហើយលេចតួកូនទៀតពីតួអូនផលីងហ្នឹងចាយើងខ្វាក់ខ្លាំងដែរបងតួស្រីខ្លាយទៅជាតូចហ៎យ៉ាងណីបើចាអរគុណខំនិយាយអត់នឹកចាក់ពេជ្រសោះនៅនៅខែនេះខែត្បូងខ្ញុំវិញ
ចចានឹងឯងបងខែអស់ចាសុខសប្បាយទេបងស្រីជួយកំពុងចាមយើងអ្នកហេតុកំពុងចាមដូចគ្នាតាបងចាថ្ងៃ24លេងនៅអង្គរបានអូនអើកំលេងចេះទៅថ្ងៃ23បងតេជួយបញ្ញប់24 25លេងហ្នឹងបងចេញក្រោយគេអូនមិនដល់ចាតួប្រុសក៏លយតួស្រីក៏លយក្រុមបងលយលយណាមានមានទេវ៉ាចាបាទបាយស្រុកអូនស្អែកទៅមើលទាំងអស់គ្នាណាចាបាទចូលចិត្តមើលទាំងអស់គ្នាចម្លែកតែគេមិនធ្លាប់មានលេងណាគឺចែកលេងសត្វតូចហ្នឹងទួស្រីច្រើនបងសុំគេលេងទួនឹងម្ដងទួកំសត់ណាបងកំសត់ណាបើអត់ចាំជួយយកមកណាស្រីឡាត់ណាគណៈអើលេខ2យកបិយកនឹងយកបចាបែតានេះគុំចាលេខនៅខាងអើនេះខាងកំពង់បឹងស្រុកអូរ៉ង់អើចានៅខាងកំពង់បឹងអូនចាជម្រាបសួរលោកគូកែសុផុនចាអូនជួងឆ្នាំក្រោយបងទៅសំណៃទៀតចាបងតិចទៀតចេញទៅចដល់ពាក់ដាក់រឿងបងចេញឯងចាចិត្តលេងនំទៀតអីខ្នាលេងរឿងសកុនខោងមិនគុណបាននិយាយឲ្យស្អីស្អីអ្នកមេYeah.
ៅតលេអ៊ំចានៅក្រោយតលេអ៊ំមកចាលេរឿងសកុនខោចាចាំអ៊ំបងតែងខ្លួនអូនតើតែស្គាល់ចាយអត់ចិត្តហ្នឹងចាយក្រាប់គួយហូបអីជាមួយសោះហ្នឹងហេតុតែយើងមិនមែន idol គេគេតែស្គាល់សោះហ្នឹងគុំលេងចាលេងនៅវត្តកាតែមកយប់ពេលឯគុណកណាចេញលើយដល់តែបងនឹងលែងណាផងមិនស្គាល់ទៅបងI'm not going to do that.
ចាអរគុណអូនចិត្តឲ្យឃើញមកបើអត់ស្គាល់អីបើទម្លាក់ស្គាល់ចាយចិត្តឲ្យមើលមកយីរោសាយណារោអេចាលេងរឿងអើសុនថៅអូនមកហើយនេះជាចាំពីអរិយនៅពេលនេះអាចជួយអូថាជួផងឯនឹងថាឆាប់លេងទៀតចាលេងរឿងអឺសកុនខោងសួស្ដីបងបងប្រប៉ៃនៃបងឡូចាសួស្ដីស្គាល់គ្នាសោះដល់ពេលប្រាប់ទៅធ្វើមិនស្គាល់ហេតុតែអីមិនមែន idol គេទេ
ចាសួស្តីអាយគុំមកអញ្ចាងអញ្ចាងអញគុំមកឯងកញ្ញាសួស្តីបងប្អូនអាយគ្នាហាំងតិចមែនហាំងតិចថាមិនបយូរចាសួស្តីចាសួស្តីជាជេពីមានតែថាខោវិញThank you.
ើចាឈ្មោះចាណេតបសាបើThank you.
ទៅបច្ចាដឹងហងមានអណៃចេះហៅមកគៀនហងអីតែមកបោះចារហូតThank you.
ណាគ្នាមើលវីដេអូខ្ញុំវីដេអូខ្ញុំឡាយហ្នឹងអឺម៉ាអ្នកដែរបងស្ដាប់ណាអូនចាប៉ុនឆានបងណាប់ណាប់ជិះស្ទះហ្នឹងផែនផែនជួយខ្ញុំកាប់បែរដងខ្ញុំយកទឹកអត់មានសល់ឲ្យមួយI'm not.
សួងនៅត្បូងឃ្មុំសួងត្បូងឃ្មុំកូនយាចាស្គាល់ស្គាល់នៅស្វាយនៅថ្នោតនៅនេះនោះនៅណាឲ្យគេឃើញWhat's up?
ប្រាប់បាយតាត្រង់ត្រាប់អញ្ជាឲ្យគឺស្រាប់អង្គផង
ងខ្មុំនៅសួងនៅសួងបងនៅសួងអុយមួយឆានហើយតាមរយៈទឹកនេះពលចាំត
ចាក់កៅវត្តរបស់ថាទៀតពេលណាចាំសុខុនផលនៅពេលគាត់ពេញបាត់ហើយពេញបាត់ទៅគឺរឿងនេះគឺកាក់កោមានចាចាអូនណប់នៅពីមុខយើងនឹងហាខ្ញុំអត់ចង់សាក់មួយសាក់ពីរសាក់បីសាក់បួនអរគុណស្រុកពីខាត់ទៅវិញចាហ្នឹងឯងលេងនៅព្រៃវែងព្រៃវែងចិត្តព្រៃថ្លៃយើងហ្នឹងyou
គាត់ត្រង់មានត្រង់ផងបាទអាមកចូលស្ទីទៅនេះអូតែខ្ញុំនឹងអត់មានបងផងបងមានតែមួយនឹងឯលក្ខណ្ឌបាសាកៅសុខាត់ទូប្រវេសនាខាងកំពង់ចាមនិយាយរួមមានតែមួយនឹងមកខាត់កំពង់ចាមមានសំស្ការហើយអូអត់តែមានហងសួរyou
ើអ្នកនៅចាំមើលបន្តិចទៀតបន្លាយម្ដងទៀតជួថ្មសិនអរគុណយៈអូហៀបរក្សាអរគុណណាអញ្ចឹងរៀបចូលថ្មសិន